ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពសក្ការៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាមានសូនីតាចោះចែកអំណោយដល់បងប្អូនដែលកំពុងខ្វះខាតទទួលបានការសរសើរខ្លាំងពីមហាជន ចាសជាការពិតណាស់ដោយដែលប្រិយមិត្តបានជ្រាបរួចមកហើយពីតារាសម្ដែងកញ្ញាមានសូនីតាអ្នកណាអ្នកណាក៏ដឹងដែរថាក្រៅពីមានអាជីពសិល្បៈជោគជ័យហើយនាងក៏មានមុខរបរជាច្រើនដែលជោគជ័យដើរទន្ទឹមគ្នាផងដែរហើយជារឿយៗតារាស្រីរូបនេះតែងតែលេចមុខធ្វើកិច្ចការជួយសង្គមច្រើនមិនចាញ់តារាដទៃដែរ ជាស្ដែងផងដែរនោះថ្មីថ្មីនេះមានសូនីតាក៏ទើបតែបានបង្ហោះរូបភាពជាច្រើនសន្លឹកនៅលើបណ្ដាញសង្គមពាក់ព័ន្ធជាមួយនឹងការធ្វើកិច្ចការសប្បុរសធម៌មួយនៅតាមខេត្តក្នុងយុទ្ធនាការជួយគ្នាក្នុងគ្រាលំបាកដោយឡែកទៀតសោតតារាស្រីរូបនេះបានចោះទៅចែកអំណោយដោយផ្ទាល់ដៃពោពេញដោយក្តីស្រឡាញ់ និងស្នាមញញឹមយ៉ាងកក់ក្ដៅចែកជូនបងប្អូនប្រជាពលរដ្ឋដែលកំពុងជួបផលវិបាកនិងខ្វះខាតជាច្រើនគ្រួសារដោយមានជាអង្គមីទឹកត្រីនិងគ្រឿងឧបភោគបរិភោគមួយចំនួនទៀតដែលទាំងវល់បង្ហាញពីទឹកចិត្តដ៏ល្អមួយនេះធ្វើឲ្យមហាជនក៏ដូចជាហ្វេនៗមានការកោតសរសើរអំពីនាងសង្គ្រប់គ្នាចា៎ ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា